អ្នកនាំពាក្យក្រសួងកសិកម្មរខាប្រមាណយ៉ាងនេះសាបានបានដឹងថាក្រសួងបាននឹងកំពុងតែត្រៀមបម្រុងគ្រាប់ពូជស្រូវនិងពូជដំណាំរួមផ្សំមួយចំនួនហើយដើម្បីទុកសម្រាប់ជួយសង្គ្រោះប្រជាកសិករខណៈក្រមការងារកំពុងតែបន្តតាមដានបញ្ហាទឹកជំនន់និងផលប៉ះពាល់លើដំណាំស្រូវលោកជំទាវអឹមរចនាអនុរដ្ឋលេខាធិការនឹងជាអ្នកនាំពាក្យក្រសួងកសិកម្មបានមានប្រសាសន៍ឲ្យដឹងនៅថ្ងៃទី3ខែតុលានេះថា ពេលនេះគឺយើងមិនអាចវិទ្យល័យបានច្បាស់លាស់ពីផលប៉ះពាល់នៃការខូចខាតជាស្ដែងត្រូវពេលដែលទឹកស្រអុះដើម្បីកំណត់ពីវិសាលភាពនៃវិធីនាកាឆ្លើយតបក្នុងការអន្តរាគមន៍ណាមួយក្នុងករណីចាំបាច់លោកជំទាវបានបន្ទោថាចំពោះការបដល់ពូជរាជរដ្ឋាភិបាលកម្ពុជាមានស្បៀងបម្រុងសម្រាប់បដល់ជូនក៏ប៉ុន្តែការបដល់ជូននៅក្នុងកម្រិតណាចំនួនប៉ុន្មានទៅរងចាំការវិទ្យល័យជាមុនសិន លទ្ធផលជំទឿនៅបានបជាតទៀតថាគិតត្រឹមថ្ងៃទី1ខែតុលាមកនេះចំនួនទឹកភ្លៀងនឹងទឹកទន្លេបានហក់ឡើងនៅចុងខែកញ្ញាឆ្នាំ2023បានបណ្ដាលឲ្យជនលិចដំណាំកសិកម្មនៅក្នុងស្រុកមួយចំនួននៅក្នុងខេត្តចំនួន10មានដូចជាកំពង់ធំត្បូងឃ្មុំព្រះសីហនុព្រះវិហារបាត់ដំបងក៏ជាសពូសាត់កំពង់ចាមបៃលិននិងខេត្តកណ្ដាល យ៉ាងណាក៏ដោយបើតាមការចុះទៅពិនិត្យមើលផ្ទាល់នៅតាមទីតាំងដែលរងផលប៉ះពាល់នៅក្នុងបណ្ដាខេត្តទាំង10នោះក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទសូមជម្រាបជូនថាផលប៉ះពាល់ទៅលើដំណាំស្រូវនិងដំណាំសកលកម្មព្រមទាំងដំណាំផ្សេងផ្សេងទៀតมันមានលក្ខណៈធ្ងន់ធ្ងរដោយកាលពីឆ្នាំ2022ទេប៉ុន្តែក្រមការនៃក្រសួងទាំងគណៈកណ្ដាលហើយនឹង ಮಂತ್ರಿ នៃតាមមុនទី នៅតាមខេត្តដែលរងផលប៉ះពាល់ដោយទឹកចំនួននោះក៏ពុំតបត ਾਮ តាមດ້ານបញ្ហានេះយ៉ាងយកចិត្តទុកដាក់ហើយការវិតម្លាយពុំតាន់អាចធ្វើបានទាំងស្រុងនៅឡើយទេដោយសារតែទឹកពុំតាន់ស្រអុះអញ្ចឹងហើយយើងនឹងអាចវិតម្លាយបានច្បាស់លាស់ពីផលប៉ះពាល់នឹងការខ掘ខាត់ជាក់ស្ដែងក្រោយពេលដែលទឹកស្រករួចអស់ហើយបន្ទាប់ពីនឹងទៀតយើងនឹងកំណត់អំពីវិសាលភាពនៃវិធានការឆ្លើយតបហើយនឹងការអន្តរាគមន៍ណាមួយនៅក្នុងករណីចាំបាច់